Hello，大家好，现在我们学新生词。好，符号គឺយើងបកថានិមិត្តសញ្ញា加号យើងបកថាសញ្ញាបូក减号យើងបកថាសញ្ញាដក乘号យើងបកថាសញ្ញាគុណ除号យើងបកថាសញ្ញាចែក等于号យើងបកថាសញ្ញាស្មើ数学យើងបកថាគណិតវិទ្យា计算យើងបកថាគណនា加上យើងបកថាបូកបន្ថែម减去យើងបកថាដកចេញ乘以យើងបកថាគុណនឹង除以យើងបកថាចែកនឹង二分之一យើងបកថា1ភាគ2百分之យើងបកថាភាគរយ100យើងបកថា100%100百分之ភាគរយ100%80%余数យើងបកថាសំណល់1.55យើងបកថា 1.55 ប្រើមិនមែន55ទេ1.55 1.33 1.33十四14.14 15.15 6.98 6.98 4.37 4.37好，大家，现在我们的生词到这里了，再见。將別人cứ chọc thầm nắng hái，再见，拜拜。